បងប្អូនហើយណែមកសាកនំជៀលនំជៀលខ្មែរតែងពីពេកនំជៀលខ្មែរនេះ32000ទាំងថ្លៃដឹក1គីឡូ24000ថ្លៃដឹង8 32000ថ្លៃដឹកពីវរៈបន្ថែមមកដល់ផ្ទះ2000ទៀត34000បាន2ដុំ1គីឡូមួយមួយអើកន្លះគីឡូ2ដុំពីររសជាតិអញ្ចឹងណាគេសួរខ្ញុំយករសជាតិអីតែញ៉ាំដាច់ញ៉ាំឯងអញ្ចឹងគេថាបាយសាកសិននៅអឺមានរសជាតិអឺដើមហើយនឹងមួយទៀតរសជាតិល្ងខ្ទិះដូងនេះល្ងខ្ទិះដូងគេមានល្ងទេអញ្ចឹងណាពណ៌ដូចគ្នាទេតែវាអត់មានល្ងពីរដុំនេះវាអឺ1គីឡូមួយដុំកន្លះគីឡូពីរដុំវា1គីឡូអស់34000ទាំងថ្លៃដឹកបានស្មុកនេះមួយគេដាក់ស្មុកនេះឲ្យអញ្ចឹងណាOK អានេះគេយកទៅចៀនក៏បានគេយកទៅអាំងក៏បានដែរតែពួកម៉ាក់ខ្ញុំថាអាំងទៅស្រួលជាងចៀនវាជាប់ខ្ទះអញ្ចឹងណាយើងអាំងអញ្ចឹងណាមួយដុំនេះកន្លះគីឡូនេះពីរដុំ1គីឡូអស់34000ទាំងថ្លៃដឹកមកដល់ផ្ទះហ្មង។